អូនបងឲ្យ អេ អូយមេឯងកុំមកលេង នេះឯង ខ្ញុំទៀត ស្អីទៀតដែរបើលេងសើចយកចិត្តលេងអាសើចអារឿង គ្រាន់ចេញមកគ្រាន់ចេញមកមានកាមេរ៉ាមកអីគឺលេងទៀតហើយ ប្រើចង់ប្រើអីទៀតដាក់អីទៀតឥឡូវហ្នឹង ជំទាវអ៊ូហួម្ដងហ្នឹងគឺឲ្យមែនតែនណា ឲ្យមែន ឲ្យមែនឥឡូវបងសួរ ចាប់មុខសិនមុខឲ្យមែនតែនមុខមិនមុខឲ្យលេងលេងមុខមិនអានេះមែនតែនមិនចុះមុខលេងលេង អត់ទេលេងក៏មែនក៏ប៉ុណ្ណឹងលេងក៏ប៉ុណ្ណឹង អឺរវាងលុយ2លានហើយនឹង500ដុល្លារយកមួយណា ឥឡូវឲ្យមែនតើឲ្យលេង ឲ្យមែនតែនគឺឲ្យនេះអូនឯងមើលឃើញស្អីខ្លះក្នុងនេះ បាទ នេះគឺឲ្យអូនឯងយកលុយហ្នឹងទៅដាក់ក្នុងស្រោមសមុទ្រយកទៅឲ្យតំណាងលក់តាមផ្សារ តែប្រើយើង ចឹងឲ្យមែនតើហ្នឹង អូនិយាយច្រើនណាស់ជំទាវនេះបងនិយាយ ឲ្យ ទៅ មែនតែឲ្យដាក់ក្នុងអាំងប៉ាវ អឺពីរថ្ងៃទៀតបងហោះទៅស្វីសទៀតហើយអញ្ចឹងទៅអូនឯងត្រូវទៅតាមផ្សារទាំងអស់25ខេត្តក្រុងផ្សារណាក៏ដោយដែលមានលក់ផលិតផលយើងគ្រប់មុខតូបណាក៏ដោយលក់ផលិតផលរបស់ក្រុមហ៊ុនផ្សារសោភាពផ្សារធម្មជាតិ24គ្រប់មុខត្រូវមានអាំងប៉ាវ500ដុល្លារ អូយ មានដូចជាវីតាមីនពជាភាពចាស់វីតាមីនជំនួយកាពះពោះវៀនសម្លេងអនាម័យសោភានារីសាន់ខេសលេងជូតមុខអេសា ឈប់ គីនីផ្លាស់ ឈប់ គីនី ឈប់ឈប់ OK ឥឡូវមេសុំនិយាយសារថ្មីដោយសារផលិតផលរបស់យើងមានអស់ហើយ ចាបងប្អូនតំណាងចែកចាយអាជីវករលក់តាមផ្សារស្ដាប់ឲ្យបានច្បាស់ប្រសិនបើបងប្អូនមានលក់អីវ៉ាន់គ្រប់មុខមានដូចជាក្របផ្លែឈើសម្រក់ skinny វីតាមីនសម្រក់ skinny plus លេការពារកម្ដៅថ្ងៃសម្លេងជូតមុខអេសាវីតាមីនពជាភាពចាស់ជំនួយសាច់ស្អាតវីតាមីនជំនួយកាពះពោះវៀនអឺហ្វូមអនាម័យអូនអននិងសម្លេងអនាម័យសោភានារីបងប្អូនបាន500ដុល្លារ វ៉ា វ៉ាវ ចឹងបងប្អូនដល់គ្នាដែលគាត់ ពិសេសបាទ ផលិតផលផ្សារធម្មជាតិ24នៅក្នុងដៃគាត់តែគាត់តែកាត់បើកលក់រាល់ថ្ងៃគឺត្រៀមខ្លួនបង ចង់ 500ដុល្លារ2លានរៀល ចង់ឲ្យថាគ្រាន់តែដើរកាត់តូប20តូបហ្នឹងមិនទៅ អេឲ្យតែថាមាន អូ ថាមានលក់ ឲ្យតែថាមានគឺយើងឲ្យ គ្រប់ ជូនទាំងអស់ ឲ្យតែមាន ឲ្យ គ្រប់មុខ ឲ្យតែគ្រប់មុខជូន500 ហ្នឹងហើយ អូពិសេសបាទ ពិសេសខ្លាំង មែនណា អូ បងផ្ទះយើងមានពីរកន្លែង អូយមេតិចនិយាយឲ្យពេលខ្ញុំចោះទៅដល់ពេលឃើញគេហៅថាអូនបងហាងបងមានមានលុយគេឃើញមិនទៅ សុកចិត្តខ្ចីធនាគារឲ្យ អូពិសេសមែនឧទាហរណ៍ឥឡូវឧទាហរណ៍ថាគេមានតែនេះ ND Plus ជាមួយ probiotic មានតែពីរមុខឯងយើងជូនគេអត់ តិចមានច្រើនបាន មាន ច្រើនមែន ដែរអាំងប៉ាវតាមសទ្ធា អូតាមសទ្ធាបងប្អូនទាំងគ្នាបាទ មានមួយណាក៏យើងនៅតែមានរង្វាន់ បាទ ចិត្តជូន ចឹងសម្រាប់បងប្អូនអាជីវករបាទយើងអាចប្រហែលបានថាយើងទៅផ្សារណាមុនគេ អត់ចង់ប្រាប់តោះឲ្យឆ្ងល់ តោះឲ្យឆ្ងល់ ប៉ុន្ សិន តែគឺមករាណាពេលដែលបងទៅស្វីសត្រូវតែចុះធ្វើការណា OK មែន និយាយពីទៅគ្រប់ផ្សារទាំងអស់ បាទ ដែលអាចធ្វើបានណា ជាមួយបងស្រីមែន ចាជាមួយ CEO តូច បាទ មានស្រីម៉ាចាបងប្អូន បាទ ណាចាទៅជាមួយគាត់នឹងគាត់នឹងអាំងប៉ាវធំជាងខ្ញុំព្រោះគាត់មានណាកូនតកែនេះណាជួកស៊ូនៅត្បូងឃ្មុំនៅកំពង់ចាមណា គាត់តែលុយហ៎តែគាត់ តែគាត់ចង់ល្បីចង់បន្លាយលក់អីវ៉ាន់ហើយសួរតែម៉ែឪនឹងអត់លក់ហើយធ្លាក់អង្គផងក្រាស់សាំងផងខ្ញុំអត់យល់នេះ ចឹងឥឡូវចូលសាច់រឿងយើងវិញចឹងសម្រាប់បងប្អូនកំពុងតែមើលវីដេអូនេះអាជីវករសម្រាប់បងប្អូនដែលគាត់នៅតូបគ្រឿងក្រអូបដែលគាត់លក់ជាមួយនឹងបាទគ្រឿងក្រអូបណាបងប្អូនទាំងគ្នាមានគ្រប់ផលិតផលរបស់ក្រុមហ៊ុនសារធម្មជាតិ24របស់បងស្រីសុសភាគឺមានគ្រប់មុខទាំងអស់គឺមេខ្ញុំជូន500ដុល្លារគ្រប់តូបទាំងអស់ ចាអញ្ចឹងនិយាយលេងសើចអីអរគុណពុកម៉ែបងប្អូនដែលគាំទ្រផលិតផលយើងអញ្ចឹងបងប្អូនដែលទិញគ្រប់ផលិតផលទាំងអស់បងចង់បានបងប្អូនតែដើររកតាមតូបតាមផ្សារជិតផ្ទះបងប្អូនណាកន្លែងលក់គ្រឿងសម្អាងលក់គ្រឿងក្រអូបលក់ផលិតផលឬ pharmacy កន្លែងណាក៏មានផលិតផលក្រុមហ៊ុនយើងដែរហើយសម្រាប់អាជីវករទាំងអស់ជូនពរឲ្យលក់ដាច់ច្រើនច្រើនហើយបើលក់មិនដាច់ទេវិលឲ្យក្រុមហ៊ុនវិញក្រុមហ៊ុនសាងយកវិញ វ៉ាវ អត់ខាតទេ បាទពិសេសមែនតើណាបងប្អូនហ៊ានលក់មិនដាច់ខាងក្រុមហ៊ុនយកវិញទេបាទចឹងសម្រាប់បងប្អូនដែលគាត់អាជីវករបងប្អូនទាំងគ្នាហើយសម្រាប់អាវ៉ាន់នេះបងប្អូនហ៊ានមិនមែនលក់ដាច់គឺលក់ដាច់គ្រប់មុខទាំងអស់បងប្អូនបាទដោយសារតែមេខ្ញុំគឺបុកទីផ្សារអត់ដកដៃទេបងប្អូនឃើញស្រាប់ហើយបាទ skinny របស់យើងទោះអាយ៉ាស់មិនប៉ុណ្ណឹងហើយបាទ line មិនឈប់ធ្វើវីដេអូមិនឈប់ទៀតបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់រកស៊ីជាមួយក្រុមហ៊ុនសារធម្មជាតិ24ដូចជាបាទមេស៊ូសភារបស់ខ្ញុំបងគឺបងប្អូនទាំងគ្នារកស៊ីដោយទំនុកចិត្តខ្ពស់តែម្ដងដោយសារតែបងប្អូនដែលគាត់លក់អីវ៉ាន់បាទកាត់យកទៅលក់មិនដាច់បាទគឺខាងក្រុមហ៊ុនយើងកាត់យកវិញទៀតអត់ឲ្យបងប្អូនខាតលុយទេបាទអញ្ចឹងគឺបងប្អូនហ៊ានរកស៊ីដោយមានទំនុកចិត្តខ្ពស់ខ្លាំងមែនតើបាទអ្វីដែលសំខាន់ឥឡូវនេះសម្រាប់អតិថិជនសម្រាប់បងប្អូនអាជីវករដែលគាត់តាំងជាមួយផលិតផលយើងគ្រប់មុខគឺបងហ៊ានទទួលបានជាមួយ500ដុល្លារអូពិសេសហ่ะចឹងខ្ញុំសង្ឃឹមថាពេលខ្ញុំដើរទៅនឹងឃើញអីវ៉ាន់មេស្រីខ្ញុំគ្រប់តូបទាំងអស់ហើយគ្រប់មុខទាំងអស់ខ្ញុំនឹងអស់លុយឲ្យច្រើនឲ្យមេខ្ញុំ បាទឲ្យនេះខ្ញុំទៅធនាគារម្ដង មែននិយាយហើយនិយាយហើយអត់មានណា ធនាគារទិញដីធ្វើរោងចក្រ បាទ ពេលធនាគារទិញដីធ្វើឃ្លាំង បាទ អានេះជំពាក់បាន បាទ តែបើរឿងជំពាក់ឲ្យភ្ញៀវនេះមិនជំពាក់ទេ អូ ឲ្យតែភ្ញៀវយកទៅលក់គ្រប់តូប អូ អត់អីទេ បាទអញ្ចឹងជំរឿបងប្អូនទាំងអស់គ្នាជំរឿខ្ញុំតើទៅផ្សារមួយហើយវាមានប្រហែលតូបហើយអស់លុយប្រហែលចាំមើលវីដេអូតទាំងអស់គ្នា បាទ